Welcome to the Voice of America in Kamai Direct from Washington The 47th America Free away សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃប្រហស្ទី27ខែកក្កដាឆ្នាំ2017នេះ ខ្ញុំលីមូរីវ៉ាន់នឹងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមនឹងហុងចិនដានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅវេលាព្រឹកនេះភ្លើងចេះប្រេងនៅតាមណ្ដលឆ្នេរសមុទ្រ Riviera នៅបរិង្គបង្ខំឲ្យចម្លៀនខ្លួនមនុស្សរាប់ពាន់នាក់ លោកក្រុមហាមឃាត់មិនអនុញ្ញាតបដូភេទចូលបម្រើក្នុងជួរកងទ័ពអាមេរិកទួលេនហេស្លាប់ដោយសារទឹកចំណូននៅឥណ្ឌាបានកើនឡើងដល់ចិត្ត120នាក់នៅក្នុងការផ្សាយរបស់ VOE នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីមូនិធីរូបិយវត្ថុអន្តរជាតិ IMF ឲ្យដឹងថា កម្ពុជាគូគ្នាខ្មៀតខ្មៃកាយតម្រង់មន្តថែមដើម្បីត្រដងកំណើនសេដ្ឋកិច្ចហើយនឹងសេចក្តីរីកាអំពីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជាថ្លែងថាសហរដ្ឋអាមេរិកត្រូវចូលរួមយ៉ាងសកម្មនៅកម្ពុជាដើម្បីទ្រទ្រង់លទ្ធិប្រជាធិបតេយ្យលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរីកាទាំងនេះក្រ ாய் ព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយញញហុងចិនដាចាសសូមអញ្ជើញចិនដាចាសសូមអរគុណអ្នកស្រីមរីវ័ន លោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington ប្រធានាធិបតីអាមេរិកលោក Donald Trump ថ្លែងថាយុធីអាមេរិកនឹងមិនអនុញ្ញាតឲ្យអ្នកបដូភេទចូលបំរើកងទ័ពទៀតទេដែលនេះផ្ទុយពីគោលនយោបាយរបស់អតីតប្រធានាធិបតីលោក Barack Obama ដែលបានប្រកាសកាលពីមួយឆ្នាំមុននៅក្នុងប្រអប់បញ្ចេញមតិមួយចំនួនលើបណ្ដាញសង្គម Twitter លោក Trump បានថ្លែងកាលពីថ្ងៃពុធថា បន្ទាប់ពីពិភាក្សាជាមួយនឹងឧត្តមស្នេយ្យនិងអ្នកជំនាញខាងយោធារបស់លោករូជម៉ុកលោកនឹងឈប់ទៅយកអ្នកបដូភេទឲ្យចូលបម្រើក្នុងជួរកងទ័ពទៀតហើយលោកត្រាំបានសរសេថាយោធារបស់យើងត្រូវតែបដោតទៅលើជ័យជំនះដែលមិនរីរ៉េតនិងជាជ័យជំនះខ្លាំងក្លាហើយมันអាចមានបញ្តុកសុខភាពចរន្តលើសលប់នឹងការបង្អាក់ដល់ជ័យជំនះនានាដែលអ្នកបដូភេទនៅក្នុងជួរយោធានិងឯប្រជុំនោះទេ អង្គការស្រាវជ្រាវ Rand Corporation បានប៉ុនស្ម័នថាមានអ្នកប្តូរเพศចំនួន4000នាក់ដែលបំរើក្នុងជួរយោធានៅអាមេរិកប៉ុន្តែលោកឆាមមិនបាននិយាយថានឹងមានអ្វីកើតឡើងចំពោះពួកគេនោះទេក្រមរដ្ឋមន្ត្រីការពារប្រទេសនិយាយថាមន្ត្រីរបស់ខ្លួនប្រហែល250នាក់ទៀតកំពុងតែឈានទៅប្តូរ Gender ដែលពួកគេចង់បានលោកស្រី Sierra Hakebi Sanders អ្នកនាំពាក្យរបស់ក្រសិទ្ធិវិមានបាននិយាយថា លោកត្រាំនឹងត្រូវធ្វើការជាមួយនឹងក្រសួងការបរទេសដើម្បីកំណត់ទៅតាមច្បាប់នៅជោគវិស្នារបស់ ಮಂತ್ರಿ យុធាដែលបដិប្រភេទរួចទៅហើយនោះការសម្រេចចិត្តរបស់លោកត្រាំទៅលើ ಮಂತ್ರಿ ដែលបដិប្រភេទធ្វើឡើងមួយថ្ងៃមុនការកំណត់សម្រាប់យុធាក្នុងការធ្វើបច្ចុប្បន្នភាពទៅលើបទបញ្ញត្តិវិជ្ជសាសរបស់ខ្លួន ក្រុមអ្នកពលលុតអាកីភៃនៅក្នុងប្រទេសបារាំងបានបង្កើនកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីពលលុតផ្្លើងឆេះប្រៃដែលបានចាប់ផ្ដើមឆាបឆេះដល់ផ្នែកមួយចំនួននៃឆ្នេរសមុទ្រ Riviera កាលពីយប់ថ្ងៃអង្គារនឹងបានបង្ខំឲ្យមានការជំលះខ្លួនមនុស្សរាប់ពាន់អ្នកអាកីភៃនេះគឺជាហេតុការណ៍ឆាបឆេះដោយសារខ្ចោលដែលបានឆេះប្រៃនឹងប្រៃគំពូតរវាងទីក្រុង Marseilles និងទីក្រុង Nice នៅបែកអាកាសនៃប្រទេសបារាំង អាកិភ័យដែល छाप ឆេះក្នុងរបឿនលឿននៅក្បែររូម៉ានីស្ថានសេនឆូបេសនេះបានបង្កឲ្យមានការជំនះខ្លួនមនុស្សប្រហែល10000នាក់ដោយរួមមានទាំងមនុស្ស3000នាក់នៅកន្លែងបោះជំរំផងដែរក្រុមអ្នកពលលុតអាកិភ័យរាប់រយនាក់កំពុងតែពលលុតអាកិភ័យនេះដោយប្រើប្រាស់យន្តហោះនិងឧដ្ឋាភិកិច្ចដើម្បីបាញ់ទឹកទៅលើនំបន់ជួរភ្នំនេះដែលជាទូទៅតែងតែមានអាកិភ័យ छाप ឆេះឡើងនៅលើដីក្តៅអាកិភ័យនេះបានចាប់ផ្តើម छाप ឆេះនៅតាមបណ្តោយឆ្នេរសមុទ្រកាលពីថ្ងៃច័ន្ទ ដែលបានបង្ខំឲ្យមានការចម្លៀសខ្លួនមនុស្សមួយចំនួនតូចគណៈដាឡាគីភ័យបានឆេះចិត្តដល់កាត់ជ្រងរូម៉ានីឋានសេនត្រូប៉េសមកដល់នឹងពេលនេះនៅមិនតាន់មានសេចក្តីរាយការថាមានមនុស្សស្លាប់ដោយសារហេតុការឆេះភ្លើងឆេះប្រេងនេះនៅឡើយទេឆ្នេរសមុទ្រមេឌីតេរ៉ាណេនៅបារាំងងាយរងគ្រោះភ្លើងឆេះប្រេងណាស់ដោយសារតំបន់នោះមានប្រេងក្រាស់មានឱកាសធៀបស្ងួតនៅរដូវក្តៅនឹងខ្យល់បក់ពីសមុទ្រដែលធ្វើឲ្យភ្លើងកាន់តែឆេះឡើង ព្រឹទ្ធសភាអាមេរិកបានដឹកនាំដោយគណៈបក្សសាធារណរដ្ឋបានបោះឆ្នោតកាលពីថ្ងៃពុធទៅលើសេចក្តីសំណើฉบับមួយដែលនឹងលុបចោលច្បាប់ធានារ៉ាប់រងសុខភាពរបស់លោកអតីតប្រធានាធិបតីបារ៉ាក់អូបាម៉ាមួយថ្ងៃបន្ទាប់ពីព្រឹទ្ធសភាបានបដិសេធទៅលើសេចក្តីព្រៀងฉบับដរទូលំទូលាយមួយដែលមានបំណងនឹងធ្វើវិសោធនកម្មទៅលើฉบับនេះសំណើฉบับនោះបានបរាជ័យ ដោយព្រឹទ្ធសភាបានបោះឆ្នោតសម្លេងបដិស័ត55ទល់នឹង45ដោយសារសមាជិកព្រឹទ្ធសភាខាងគណៈបក្សសាធារណរដ្ឋយ៉ាងហើយណាស់ចំនួន7នាក់បានបោះឆ្នោតប្រឆាំងនឹងសំណើរបស់លោកប្រធានាធិបតី Trump ក្នុងការលុបចោលច្បាប់ធានារ៉ាប់រងសុខភាព Affordable Care Act <imit> ដែលផ្ដល់ការធានារ៉ាប់រងសុខភាពដល់ពលរដ្ឋអាមេរិកងរាប់លាននាក់ប៉ុន្តែมันបញ្ចូលច្បាប់ថ្មីមួយចំនួនមកវិញទេ ទួលលេខអ្នកស្លាប់ដោយសារទឹកជំនន់នៅក្នុងប្រទេសឥណ្ឌាបានកើនឡើងដល់119អ្នកហើយកាលពីថ្ងៃពុធគណៈដែលទឹកជំនន់ស្រកចុះនេះបើយោងតាមសម្ដីរបស់ក្រុមមន្ត្រីទួលលេខនេះក៏រួមបញ្ចូលទាំងមនុស្ស17អ្នកដែលជាសមាជិកគ្រួសារតែមួយដែលត្រូវបានរកឃើញស្លាប់នៅក្នុងសង្កាត់បាណាកាហ្សាកាលពីថ្ងៃពុធផងដែរបណ្ដាមេដឹកនាំនៃធនធានកណ្ដាលរបស់អាមេរិកនិយាយថា គូកែកំពុងតែរក្សាអត្រាការប្រាក់ឲ្យនៅថេរក្នុងគម្រិតទីបមួយគឺចន្លោះពី1%ទៅ1.5%សញ្ញា25%ក្នុងពេលនេះនៅក្នុងរបាយការណ៍មួយកាលពីថ្ងៃពុធមន្ត្រីនាយធន ieg ីកណ្ដាលបាននិយាយថាសេដ្ឋកិច្ចដទុំជាកេបំផុតនៅក្នុងពិភពលោកមួយនេះកំពុងតែកើនឡើងក្នុងល្បឿនលឿនបំផុតដោយបញ្បង្ហាញតាមរយៈសេដ្ឋកិច្ចទីផ្សារដែលប្រសើរឡើងប៉ុន្តែអតិថិជនានៅតែទាបដដែលប្រធានាធិបតីទូគីលោករេស៊ីបតាយិបអឺដ وكان និយាយថា ទូគេបានប្រំប្រែងនឹងទិញប្រព័ន្ធមីស៊ីលប្រភេទ S400 របស់រុស្ស៊ីបើទោះបីជាអង្គការអូតង់មានការប្រួយបារម្ភក៏ដោយការតែងដំឡើងចម្ង្រងចម្ការនេះត្រូវបានធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលក្រុងអង្ការ៉ាព្យាយាមបដិងរដ្ឋាភិបាលក្រុងមូស្គូបន្ទាប់ពីយន្តហោះរបស់ទូគីមួយគ្រឿងបានបាញ់ទម្លាក់យន្តហោះទម្លាក់ក្របបៃរបស់រុស្ស៊ីដែលធ្វើប្រតិបត្តិការពីប្រទេសស៊ីរីកាលពីឆ្នាំ2015នោះ ក្នុងការវាយតម្លៃប្រចាំឆ្នាំមួយដែលចេញផ្សាយនៅថ្ងៃអង្គារមូលនិធិរូបិយវត្ថុអន្តរជាតិ IMF បានជាកត់ថាសេដ្ឋកិច្ចកម្ពុជានឹងមានតោអត្រាកំណើន7%ទេសម្រាប់ឆ្នាំ2017និងឆ្នាំ2018ស្របពេលដែលសេដ្ឋកិច្ចប្រទេសនេះចាប់ផ្ដើមរងឥទ្ធិពលពីភាពមិនប្រាកដប្រជានៃការបោះឆ្នោតជាតិនៅឆ្នាំក្រោយលោកអូនឆេងពោនៃ VOA រាយការណ៍លំអិតពីរជ្ជទានីភ្នំពេញដូចតទៅ ជាមួយនឹងកំណើនដែលអាចនឹងតែរ査បានអត្រាប្រមាណ7%សម្រាប់ឆ្នាំ2017និងឆ្នាំ2018កម្ពុជាត្រូវតែខិតខំបន្ថែមទៀតក្នុងការធ្វើកំណែទម្រង់ក្នុងវិស័យគលលឹះមួយចំនួនដើម្បីរ査បាននូវកំណើនប្រកបដោយចីរភាពនិងស្ថិរភាពនៃវិស័យសេដ្ឋកិច្ចគណៈដែសេដ្ឋកិច្ចកម្ពុជាកំពុងទទួលរងអធិបុលពិភពមេប្រកាសប្រជាក្នុងការបោះឆ្នោតជាតិໃນឆ្នាំក្រោយនេះជាអនុសាសរបស់មូលនិធិរូបិយវត្ថុអន្តរជាតិ IMF ការពិលងាកថ្ងៃអង្គារក្នុងសិក្តីសន្និថាដើម្បីបិទបញ្ចប់ការពិគ្រោះយោបល់មេត្រា4ដែលជាការសិក្សាវិដំឡៃនឹងអយុបលប្រចាំឆ្នាំរបស់ IMF ទៅលើប្រទេសជាសមាជិកលោក Jacques Cournan អនុប្រធានផ្នែកដំបងអាស៊ីប៉ាស៊ីហ្វិករបស់ IMF បានឲ្យដឹងថាសេដ្ឋកិច្ចកម្ពុជានឹងបន្តរសារភាពខ្លាំងមាំទោមរបស់ខ្លួនបន្តទៅទៀតបើទោះបីជាមានការទ្លាក់ចោចនៃការវិនិយោគឯកជនយ៉ាងណាក្ដីអ្នកជំនាញការ IMF ក្រុមនេះបាននិយាយយ៉ាងដូចនេះថា Cambodia continues to grow at an impressive rate កម្ពុជាបន្តមានកំណើនសេដ្ឋកិច្ចក្នុងសន្ទុះដ៏គួរឲ្យរំភើបចិត្តសកម្មភាពសេដ្ឋកិច្ចបន្តមានសភាពខ្លាំងក្នុងឆ្នាំ2016គណៈដឹកអតិផរណាបានកាល laug ដល់3%កាលពីឆ្នាំទៅដែលបណ្ដាលមកពីការហក់ឡើងនៃតម្លៃស្បៀងនិងធ am ពុលសិក្ដីប្រមាណមើលនៃសេដ្ឋកិច្ចកម្ពុជាបន្តមានលក្ខណៈវិជ្ជមានបើទោះជាមានហានិភ័យនៃនិន្នាការធ្លាក់ចុះនៃសូចនាករមួយចំនួនក៏ដោយ Cambodia's economic outlook is positive, although there are downside risks. សេដ្ឋកិច្ចកម្ពុជាបានបន្តកើនឡើងយ៉ាងលឿនរហ័សក្នុងរយៈពេល2-3ទសវត្សចុងក្រោយដែលត្រូវត្រង់ដោយបម្រិកាម៉ាក្រូសេដ្ឋកិច្ចមួយដែលប្រគំដោយស្ថេរភាពប្រព័ន្ធសេដ្ឋកិច្ចដែលបែកជាចំហនិងមានចរិតផ្ដោតលើទីផ្សារទីតាំងភូមិសាស្ត្រក្នុងតំបន់ដែលមានការលូតលាស់លឿនបំផុតក្នុងពិភពលោកនិងក្រុមប្រជាជនដែលមានវ័យក្មេងរបស់ប្រទេសនេះ ដើម្បីបន្តគំ្នើនេះតទៅមុខទៀតមូនិធិរូបិយវត្ថុអន្តរជាតិ IMF បានលើកឡើងជាអនុសាសនានេះឲ្យប្រទេសដែលស្ថិតក្នុងតំបន់អាស៊ីអាគ្នេយ៍មួយនេះបន្តខិតខំក្មេតខ្មីលៃលកកែតម្រង់លើវិស័យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ ដើម្បីត្រួតត្រង់នឹងបន្តស្ថិរភាពនៃកំណើន IMS បានកត់សម្គាល់អំពីផ្លែផ្កានៃការអនុវត្តយុទ្ធសាសប្រមូលចំណូល IMS តាមរយៈគណៈនាយកក្រុមវិស័យពុនដាគណៈដែលរដ្ឋាភិបាលបានប្រកាសនៅក្នុងសប្តាហ៍នេះថាកាលប្រមូលចំណូលពុន6ខែដំបូងឆ្នាំ2017នេះរដ្ឋជាងគរថាវិការបានប្រមាណ1192កណ្ដោចសញ្ញា40លានដុល្លារអាមេរិកកទឹកជាកំណើនគឺកើនបាន32កណ្ដោចសញ្ញា14%បើធៀបនឹងរយៈពេលពេដោយគ្នានៃឆ្នាំ2016 យ៉ាងណាក្តីលោកចាកកូទូរណែនបានលើកឡើងថាសម lang ឈ្មោះទៅមុខកម្ពុជានឹងត្រូវធ្វើប្រតិះទៅទទួលរងសម្ពាធនៃកំណើនចំណាយសាធារណៈហើយប្រសិនជាយុទ្ធសាស្ត្រប្រម៉ូចំណូល OMS មិនត្រូវបានផ្ដោតធមពលឡើងវិញទេនោះកំណើននៃចំណូលពលរដ្ឋអាចនឹងត្រូវរំពឹងថាស្ថិតក្នុងអត្រាធម្មតាធម្មតាវិញម្ដងកំណើនរបស់កម្ពុជាត្រូវបានស្នើឲ្យធ្វើកំណែតម្រង់រូបវ័ន្តនានាដើម្បីបង្កើននៅភាពប្រកបប្រជាក្នុងវិស័យពាណិជ្ជកម្ម និងកម្មនសាលកែស្រួរលើកទឹកចិត្តដល់ការធ្វើវិបត្តិកម្មសេដ្ឋកិច្ចតាមរយៈការគ្រប់គ្រងដំឡៃធម្មពលហើយនៅ Tiếp កែលម្អនិងធ្វើឲ្យប្រសើរឡើងមូលធនមនុស្សនិងហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាខិតខំបំផុសទីក្នុងការពង្រឹងនីតិរដ្ឋនិងតុលាភាពលើរាល់វិស័យទាំងអស់ ការលើកកំពស់នីតិរដ្ឋក្នុងការអភិវឌ្ឍទីផ្សារហិរញ្ញវត្ថុដែលរួមបញ្ចូលទាំងការលើកទៅចាត់ឲ្យមានការប្រោរប្រាសរូបិយប័ណ្ណជាតិឲ្យកាន់តែចរ្រលាវក៏ដូចជាការកែលម្អហេដ្ឋារចនាសម្ព័ន្ធហិរញ្ញវត្ថុក្នុងការបង្កើនអាករកម្មហិរញ្ញវត្ថុក៏ត្រូវបានຈັດតុកជាអនុសាសន៍ដល់អ្នកតាក់តែងគោលនយោបាយកម្ពុជាផងដែរលោក Michael Jancko អ្នកវិភាគនាំមុខលើកិច្ចការអាស៊ាននៅអង្គភាពស៊ើបអង្កេតនៅក្នុងទស្សនាវដ្តី The Economist EU បានលើកឡើងសង្កត់ធ្ងន់ថាបញ្ហាមូលធនមនុស្សការពង្រឹងនីតិរដ្ឋក្នុងការជំរុញដំណ្លាភាព នៅកម្ពុជាពុំមានអ្វីប្រសាឡើងជាដុំគំភួនសោះឡើយហើយការបង្រឹងបង្កើនភាពប្រកួតប្រជែងយុវសោតក៏ទះខ្សោយថែមទៀតក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះដោយសារតែការឡើងនៃប្រាក់ឈ្នួលអបអបរមាណៃវិស័យវិញ្ញាភ័ណ្ឌលោកមួយគីអែលចាន់គូបានប្រាប់ VOE តាមរយៈសារអេលិចត្រូនិកក្នុងន័យដាមថាភាពរឹងមាំជាងមុននៃប្រាក់ដុល្លារអាមេរិកដែលអូបិនឡៃតាំងពីឆ្នាំ2015មកបានបង្កទៅជាការចំហាយប៉ះពាល់ផងដែរដល់សេដ្ឋកិច្ចដែលមានអត្រាដុល្លាររូបិយវត្ថុការំខ្ពស់ដូចជាកម្ពុជាជាដើម ស្របពេលដែល IMF បានលើកឡើងអំពីសារៈសំខាន់នៃការពង្រឹងភាពធន់និងហានិភ័យនានាដែលបង្កឡើងដោយការប្រែប្រួលអាកាសធាតុទៅលើវិស័យកសិកម្មលោកច័ន្ទគោបានលើកឡើងថាវិស័យកសិកម្មដែលមានកํานានយុទ្ធសាស្ត្រក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះក៏នៅតែបន្តជួបបញ្ហានៅរយៈពេលទៅខាងមុខជាមួយនឹងប្រព័ន្ធសម្ល័យទីផ្សារមិនមានស្ថេរភាពនិងអាកាសធាតុមានលក្ខណៈកាន់តែមិនទៀងទាត់លោកបានបន្តថា ការនេះនឹងបន្តទម្លាក់បន្ទុកជាអធិបតិពលដល់ដត្រាក្នុងការចំណាយនិងការប្រើប្រាស់សេវានៅក្នុងជនបតជាលទ្ធផលបញ្ហានៃការជាប់បំណុលវាន់កោនៅទីជនបតនៅតែបន្តអូបន្លាយបន្តទៀតភាពជាប់តាក់តងគ្នារវាងដំណើរវិវត្តចុងក្រោយនៅក្នុងស្ថានភាពនយោបាយក្នុងស្រុកនិងបញ្ហាគណនេយសេដ្ឋកិច្ចក៏ត្រូវបានលើកឡើងជាការគូបញ្ជារបស់ IMF ផងដែរកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសដំណាងរាជក្នុងឆ្នាំក្រោយ ដែលកឲ្យនឹងប្រជាប្រិយភាពរបស់គណៈបកប្រជាជនកម្ពុជាដែលស្ថិតក្នុងអំណាច74ទសវត្សកន្លងមហើយនេះនឹងទៅប្រជុំនឹងគណៈបប្រឆាំងដែលមានប្រជាប្រិយភាពប្រហាក់ប្រហែលគ្នាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រមុខគណៈបកកណ្ដាលអំណាចបានប្រមៀនជិះចរលើករាប់មិនអស់អំពីលទ្ធភាពនៃសង្គ្រាមស៊ីវិលដែលអាចផ្ទុះឡើងបើសិនជាគណៈបករបស់លោកច័ន្ទឆ្នោតនឹងឆ្នាំក្រោយស្របពេលជាមួយគ្នានេះភៀមមិនប្រកាសប្រជាតេតូវនឹងការបោះឆ្នោត បាននាំឱ្យមានការថ្លាក់ថមថយនៃការវិនិយោគឯកជននៅក្នុងឆ្នាំនេះនេះបើយោងតាមលោក Jacques Couternay <coughs> នៃមូលនិធិ IMF លោកបាននិយាយថាយើងសង្កេតឃើញថាការថ្លាក់ថមថយមួយចំណែកក្នុងការវិនិយោគឯកជនដែលបានបានមកពីភាពមិនប្រក្រតីតទៅនឹងការបោះឆ្នោតយ៉ាងណាក្តីយើងក៏សង្កេតឃើញផងដែរថាការនេះត្រូវបានទូទាត់កែគន់ដោយគណៈន័យសាធារណៈ ន <t used my life> <helms> <t Indian shorts> ាវិភាកមីកែលចាន់កូបានលើកឡើងថាអស្ថិរភាពនយោបាយដែលកើតឡើងតាំងពីឆ្នាំ2015មកបានបន្តរញច្រានវិនិយោគិនមួយចំនួនដែលស្វាស្វែងរកឱកាសចង់ដាក់ទុនវិនិយោគនៅកម្ពុជាមិនហ៊ានបោះទុនដោយនៅស្ងៀមចាំមើលស្ថានភាពនៃការបោះឆ្នោតជាតិឆ្នាំ2018ហើយលោករំពឹងថាការដាក់ទុនវិនិយោគលើវិស័យឯកជននៅកម្ពុជានឹងបន្តជោគស្បើយបន្ទាប់ទៀតក្នុងរដូវការបោះឆ្នោតជាតិនៅកម្ពុជាលើកនេះ លោកបានปรับ VOA ក្នុងន័យដើមថានិយាយមែនតើយើងអាចរំពឹងទុកថាវិនិយោគកិនមួយចំនួនដែលចង់ដាក់ទុននៅកម្ពុជាតំណងជាត្រូវជ្រើសរើសយកវិធីសាស្ត្រឈរស្គាមនិងរងចាំមើលស្ថានការណ៍វិវត្តក្នុងការបោះឆ្នោតហើយគឺស្ថានជំនួយនេះនេះរំពឹងចង់បានការបោះឆ្នោតមួយដ៏ស្អាតស្អំនិងមានការផ្ទេរអំណាចដោយសន្តិវិធីបើមិនជាចាំបាច់ ការព្យាករណ៍របស់ IMF នេះត្រូវនឹងការទាយទុករបស់រាជរដ្ឋាភិបាលកម្ពុជាដែលនំពឹងថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងបន្តស្ថិតក្នុងអត្រា7%នៃឆ្នាំនេះនិង2ឆ្នាំខាងមុខហើយការពិខែឧសភាឆ្នាំ2017នេះរដ្ឋាភិបាលក៏បានប្រកាសដែលថាខ្លួននឹងបដិញ្ញារិះសាប្រករដីភិបក្នុងវិស័យសេដ្ឋកិច្ចសម្រាប់ការបោះឆ្នោតឆ្នាំ2018ខាងមុខនេះរាជការពិរិទ្ធនីភ្នំពេញខ្ញុំអូនឆេងពៅ VOA អាយកែអររទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាលោក William Hyde និងភរិយាលោកស្រី Sophie Hyde ផ្ដល់ឱកាសឲ្យពលរដ្ឋខ្មែរអាមេរិកជាង100នាក់ពិភាក្សាជាមួយលោកអំពីស្ថានភាពទូតទៅនៅកម្ពុជាក្នុងជំនួបក្រៅផ្លូវការមួយនៅវត្តពុទ្ធិការាមក្នុងរដ្ឋ Maryland កាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2017កន្លងទៅនេះនៅក្នុងជំនួបក្រៅផ្លូវការនេះ លោកអាយ៉ាកែរតតូតបានលើកឡើងថាទំនាក់ទំនងរវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋពិតជាមានសារៈសំខាន់នៅក្នុងដំណើរទៅការលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាលោកសឿនវឌ្ឍនានៃ VOA រាយការណ៍អំពីរឿងនេះពីទីក្រុង Civil Spring រដ្ឋ Maryland ដោយតតៃ ស្នាមញញឹមភាពរីករាយនៃសក្តីសង្ឃឹមរបស់ពលរដ្ឋខ្មែរអាមេរិកកាំងរស់នៅតាមបណ្ដាខណ្ឌនី Washington រំលឹកឡើងនៅក្នុងជំនួបក្រៅផ្លូវការមួយរវាងពួកគេជាមួយនឹងឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាលោក William Hay និងភរិយាលោកស្រី Sothey Hay នៅវត្តពុទ្ធការាមក្នុងរដ្ឋ Maryland កាលពីថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2017កន្លងទៅនេះ លោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាបានសម្ដែងការចាប់អារម្មណ៍ទៅនឹងការរៀបចំឲ្យមានចំនួនក្រុមផ្លូវការជាមួយប្រជាពលរដ្ឋខ្មែរអាមេរិកកាំងនេះ។ លោកហៃបាននិយាយថាសហគមន៍ខ្មែររីករាយក្នុងការវិភាគសាគ្នាអំពីការរួមចំណែករបស់សហរដ្ឋអាមេរិកទៅកាន់ប្រទេសកម្ពុជាស្របពេលពង្រឹងទំនាក់តំណងរវាងគ្នានឹងគ្នាលោកហៃបានបញ្ជាក់ប្រាប់ VOA ថាសាររបស់ខ្ញុំទៅពួកគេគឺកម្ពុជាកំពុងផ្លាស់ប្ដូរវាជាពេលដូចដែលអ្នកបានឮថ្ងៃនេះវាជាពេលសម្រាប់សហរដ្ឋអាមេរិកគឺថាប្រទេសកម្ពុជាកំពុងតែផ្លាស់ប្ដូរនេះជាពវេលាសម្រាប់សហរដ្ឋអាមេរិកក្នុងការចូលខ្លួនមកធ្វើកិច្ចការអភិវឌ្ឍជាមួយកម្ពុជា នេះមិនមែនជាពេលដែលត្រូវឈរឆោតទៅម្ខាងនោះទេមានការប្រៀបបារំងជាច្រើនអំពីភាពខ្វះខាតក្នុងស្ថានភាពនយោបាយនៅកម្ពុជាប៉ុន្តែខ្ញុំបានព្យាយាមពន្យល់ទាំងអំពីចំណុចវិជ្ជមាននិងអវិជ្ជមានអំពីបញ្ហាទាំងនេះលោកឯកអគ្គរដ្ឋទូតបានបន្តថែមថាយុមាន3ទៅ4មធ្យោបាយដែលសហរដ្ឋអាមេរិកអាចព្យាយាមធ្វើឲ្យកម្ពុជាចំពោះទីកាន់ទៅដើរត្រឹមត្រូវហើយសហគមន៍ក្របខ័ណ្ឌអាមេរិកគឺជាមធ្យោបាយដ៏សំខាន់បំផុតមួយ ដំណាក់ដំណឹងរដ្ឋវិញ្ញាណបុជាពលរដ្ឋនិងប្រជាពលរដ្ឋពិតជាមានសារៈសំខាន់ណាស់លោកឯកអគ្គរដ្ឋទូតថៃក៏បានជួបជាមួយនឹងសហគមន៍ក្បាលក្នុងទីក្រុង Seattle និងនៅ phía ខាងជើងរដ្ឋ California ផងដែរខណៈពេលដែលមានការទទួលស្គាល់ថាកម្ពុជាកំពុងស្ថិតនៅក្នុងរបត់នៃការផ្លាស់ប្តូរលោកថៃមានជំនឿយ៉ាងមុតមមថានេះគឺជាពេលវេលារបស់สหรัฐอเมริกาក្នុងការជួយរួមឲ្យសកម្មជាងនេះ ជាញឹកញយប្រទេសកម្ពុជារងការរិះគន់ពីសហគមន៍អន្តរជាតិតកតងនឹងកំណត់ត្រាក្នុងការរំលោភសិទ្ធិមនុស្សដូច្នេះបញ្ហាសិទ្ធិមនុស្សតែងតែស្ថិតនៅក្នុងរបៀបវារៈរបស់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាលោកអាចអក្យរដ្ឋទូតហៃបានបញ្ជាក់បន្ទាមថាជាធម្មតាប្រជាពលរដ្ឋខ្មែរអាមេរិកាំងបានផ្តោតយ៉ាងខ្លាំងក្នុងការជួយដល់ប្រទេសកំណើតរបស់ពួកគេក្នុងផ្នែកមនុស្សធម៌និងជំរុញលើកស្ទួយសក្តានុពលប្រជាជន យ៉ាងណាក៏ដោយពួកគេក៏មានការប្រွយប្រอมអំពីស្ថានភាពនយោបាយនិងបញ្ហាសិទ្ធិមនុស្សនេះជាហេតុដែលខ្ញុំតែងតែលើកឡើងពីបញ្ហាទាំងនេះនៅពេលដែលខ្ញុំទទួលបំបញ្ជា អ្នកស្រីគិតសារ៉ាជាអ្នកចូលរួមម្នាក់ក្នុងចំណោមអ្នកចូលរួមជាង100អ្នកនៅក្នុងកម្មវិធីជំនួបក្រៅផ្លូវការជាមួយឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាអ្នកស្រីប្រកាសយកគុណតម្លៃនៃការរួមសាមគ្គីគ្នានឹងការលើកកម្ពស់សំឡេងជំទាស់ដើម្បីលទ្ធិប្រជាធិបតេយ្យអាចបោះចំហ៊ានទៅមុខបាននៅកម្ពុជាអ្នកស្រីសារ៉ាបាននិយាយថា We know that pluralism is an important part of democracy. យ៉ាងដឹងថាការរួមសាមគ្គីគ្នាគឺជាផ្នែកសំខាន់មួយនៃលទ្ធិប្រជាធិបតេយ្យតាវិធីណាទៅអាចជំរុញឲ្យមានលក្ខានានាដែលត្រូវការសម្រាប់ត្រូនត្រង់លទ្ធិប្រជាធិបតេយ្យខ្ញុំមិនទាន់ច្បាស់ថាយើងកំពុងស្ថិតនៅចំណុចមួយដែលយើងអាចនិយាយថាលទ្ធិប្រជាធិបតេយ្យកំពុងរីកចម្រើននៅឡើយទេតើយើងរក្សាសម្លេងជំទាស់បានយ៉ាងដូចម្តេចតើយើងជំរុញឲ្យមានកិច្ចពិភាក្សាពីកំណត់ខុសប្លែកគ្នាហើយមានអារម្មណ៍ថាមានសវត្ថភាពតាមរបៀបណា មិនតំតែសុវត្ថិភាពរាងកាយបំណោះនោះទេថែមទាំងសុវត្ថិភាពផ្លូវចិត្តផងដែរយើងត្រូវផ្ដោតសម្លេងនីនីដែលមានភាពចម្រោះគ្នាជាពលរដ្ឋខ្មែរអមេរិកកាំងម្នាក់រស់នៅតំបន់រដ្ឋនៃ Washington អ្នកស្រីសារ៉ាបាននិយាយថា ដំណាក់ទំនងអាមេរិកកម្ពុជាគួរតែមានការពង្រឹងនិងគាំទ្របន្ថែមពីនេះទៀតស្របពេលដែលកម្ពុជាបន្តត្រូវការការដកនាំផ្លូវដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យអ្នកស្រីក៏បានទទួលស្គាល់ថាលោកអាចអគ្គរដ្ឋទូតវិលៀមហៃកំពុងប្រឹងប្រែងតាមលទ្ធិភាពដែលលោកអាចធ្វើបានដើម្បីដំណាងឲ្យសហរដ្ឋអាមេរិកនឹងពង្រឹងមូលដ្ឋានគ្រឹះដ៏ល្អមួយសម្រាប់លទ្ធិប្រជាធិបតេយ្យអ្នកស្រីសារ៉ាបានបន្ថែមទៀតថា Okay so my message to um to the Cambodians uh would be that you know never give up hope um you សាររបស់ខ្ញុំទៅកាន់ប្រជាពលរដ្ឋកម្ពុជាគឺថាមិនត្រូវបោះបង់ចោលក្តីសង្ឃឹមជាដាច់ខាតលោកអ្នកអាចរក្សាលំនឹងខ្លួនឯងបាន ស ામ រយាការស្គាល់ពិភពខាងរបស់ខ្លួនឯងយើងត្រូវផ្ដោតអំណាចដល់អ្នកដតីជាជាងការប្រើអំណាចសង្កត់សង្កិនទៅលើអ្នកដតីរួមគ្នាគឺយើងខាងជាងនេះហើយតើយើងគួរសំគីគ្នាយ៉ាងណាតើយើងអាចធ្វើការរួមគ្នាដើម្បីសម្រេចអ្វីដែលយើងចង់បានយ៉ាងដូចម្ដេចទាំងនេះគឺជាគោលដៅរួមគ្នាមួយត្រូវកំណត់គោលដៅទាំងនេះឲ្យព្យាយាមសម្រេចឲ្យបានសូមទុកចិត្តទៅលើខ្លួនឯងហើយបន្តមានក្តីសង្ឃឹមក្នុងការចង់ចេះចង់ដឹងសូមស្វាស្វែងធ្វើឲ្យគំខ្លាចឲ្យសោះ លោកតុនសវណ្ណប្រធានគណៈកម្មាធិការវត្តពុទ្ធិការាមគិតថាកម្មវិធីជំនួបផ្លូវការនេះជាការផ្ដល់កិត្តិយសពីសํานាក់លោកឯកអគ្គរដ្ឋទូតលោកសវណ្ណចង់ឃើញពីការដោះស្រាយបัญហាទូតទៅនៅកម្ពុជាខណៈដែលលោកក៏បានអំពាវនាវឲ្យមានការបើកទូលាយឲ្យមានសេរីភាពជាងមុននឹងការរដ្ឋបတ်តិច្ចជាងមុន លោកសវណ្ណបាននិយាយថាយើងចេះចេះចង់ណែរឿងណែនេះដោះស្រាយប្រទេសកម្ពុជាយើងចឹងហើយពីព្រោះអីប្រទេសកម្ពុជាយើងដូចជាប្រឆាំងអីយើងនៅក្រជាងគេណាហើយយើងឃើញថាវាអ្នកមានគិតទៅពីមានអ្នកក្រគិតទៅពីក្រយើងសនោសនោទៅដល់អ្នកដែលគ្នាក្រីក្ររួមហូបបាហាយអីពិ사មានបានដែរហ្នឹងដែលធ្វើទៀងអារម្មណ៍នៅគំនិតយក នៅបេះដូងយើងទៅឥនិតឥនិតណាលោកសវណ្ណបន្តថាម្យ៉ាងទីនេះយើងគិតធ្វើយ៉ាងម៉េចកិច្ចការយ៉ាងម៉េចដើម្បីឲ្យមានសេរីភាពនៅខ្មែរយើងក៏ថាលេឲ្យមានសេរីភាពឡើងដើម្បីឲ្យថៃកំអនមាននរណាគេជិះចាន់មាននរណាមានកម្លាំងដើម្បីនឹងទៅបង្ក្រាបអ្នកដែលអន់ខ្សោយនោះហ្នឹងហើយហើយ បានថាខ្ញុំសង្ឃឹមថាការចេះដឹងនៃយុវជនខ្មែរយើងនឹងមានធ្វើឲ្យប្រទេសយើងនឹងបានរីកចម្រើនលោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាក៏បានធ្វើបត់បង្ហាញដែលឆ្លុះបញ្ចាំងពីការវិវត្តនិងបញ្ហានានាកើតមានឡើងនៅកម្ពុជា អ្នកសម្របសម្រួលកម្មវិធីមួយរូបនៅក្នុងជំនួបក្រៅផ្លូវការជាមួយលោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាមានកិត្តិយសរំភើបក្នុងការចូលរួមក្នុងពិធីនេះ។ បន្តពីការធ្វើបតីតបញ្ជាដោយលោក William Hyde អំពីប្រទេសកម្ពុជាលោកកុយម៉ារុងបានមើលឃើញការអភិវឌ្ឍក្នុងកម្រិតមួយនៅកម្ពុជាលោកក៏បានសង្កត់ធ្ងន់ផងដែរថានៅថ្ងៃអនាគតឆាកនយោបាយនៅកម្ពុជាអាចប្រែប្រួលដោយសារសេរីភាពនៃនយោបាយគឺមានសារៈសំខាន់សម្រាប់ប្រជាពលរដ្ឋកម្ពុជាលោកម៉ារុងបាននិយាយថាខ្ញុំសង្កេតឃើញខ្មែរនៅទីនេះ បាទមានការសบายចិត្តហើយនឹងឃើញពីការរីកចម្រើនមានការអភិវឌ្ឍខ្លះខ្លះនៅក្នុងស្រុកយើងហើយលោកបានបង្ហាញពីរឿងបោះឆ្នោតដែលនឹងទៅកន្លងមកនេះឃើញថាមានការអឺអាចនឹងមានការផ្លាស់ប្ដូរអ្វីមួយតាំងពីមុខបាទទៅតាមការដែល គេធ្វើតេតេមើលទៅនឹងបានគេថាខ្មែរនៅនោះឆ្លឡាញ់សិទ្ធិសេរីភាពលោកម៉ារុងបានអំពាវនាវឲ្យប្រជាជនកម្ពុជារួបរวมសាមគ្គីគ្នាដើម្បីការពារអតីតសញ្ញានជាតិនិងវប្បធម៌ស្របពេលដូចគ្នានេះដែរលោកក៏បានបង្ហាញលើឆន្ទៈក្នុងការតស៊ូដើម្បីសន្តិភាពផងដែរ គបបញ្ជាថាលោក William Hyde បានស្បត់ចូលកម្មដំណែងជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជានៅថ្ងៃទី14ខែកញ្ញាឆ្នាំ2015លោកគឺជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាដំបងគេបងអោះដែលមានភារកិច្ចជាជំនួយការផ្នែករីការពីទីក្រុង Silver Spring រដ្ឋ Maryland ខ្ញុំសឿនវត្តនា VOA